بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بسم الله السلام تقع جيتي سرلاين نكنا ميرين في كهرباء يتغيني يجو دال مسألة يأمبي رن زكاة فطرة. យើងនៅហើយថា zakat fitrah នេះគឺអ៊ូឡាម៉ាបានរំលឹកថាឈ្មោះរបស់វា zakat fitrah ផងអ្នកខ្លះក៏ហៅថា sadaqah fitrah ជាងមានន័យថាវាពាក់ព័ន្ធនឹងការស្រ័យបួសអញ្ចឹងហើយបានជាការលើកឡើងរបស់អ៊ូឡាម៉ាថា zakat fitrah នេះគឺមានតែនៅក្នុងខែរ៉មឌានទេមានន័យថាពាក់ព័ន្ធជាមួយនឹងការបួសជាមួយនឹងការស្រ័យបួសអញ្ចឹងមានន័យថាมันអាចហូត zakat fitrah នេះខុសពីពេលវេលាដែលច្បាប់បានកំណត់នោះទេ hukum ឬក៏ក្រឹតក្រមច្បាប់ដែលតកតនៅ zakat fitrah នេះគឺដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើង Muhammadun sallallahu alaihi wasallam គឺលោកបានបញ្ជាក់នៅក្នុងប្រសាសន៍មួយដែលនាំមកដោយ Ibn Umar radhiyallahu anhuma គាត់បាននិយាយថា farada rasulullah sallallahu alaihi wasallam sadaqat alfitr من رمضان صاعا من تمر أو صاعا من شعير على العبد والحر والذكر والأنثى والصغير والكبير من المسلمين ជាងហេតុនេះគឺមានបញ្ជាក់នៅក្នុងគីតាប បូខារីនិងមូស្លីមមានន័យថារ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហិសាឡាមលោកបានដាក់កាតព្វកិច្ច zakat fitrah ឬក៏ sadaqah fitrah នេះនៅក្នុងខែរ៉ម៉ាដនគឺក្នុងបុគ្គលម្នាក់គឺមួយកន្តាំងនៃផ្លែលម៉ើឬក៏មួយកន្តាំងនៃស្រូវបាលីទៅលើណាដែលជាកាតព្វកិច្ចទៅលើខ្ញុំបណ្ដាខ្ញុំរបស់អល់ឡោះទាំងខ្ញុំគេទាំងអ្នកដែលមានសេរីភាពទាំងជាបុរសស្ត្រីក្មេងចាស់ក្នុងចំណោមអ្នកមូស្លីមជាងមានន័យថា zakat fitrah នេះគឺមិនតកតងនឹងលុយកាក់ទេប៉ុន្តែវាតកតងនឹងបន្ទុករបស់បុគ្គលគ្រប់រូបទាំងបងខ្ញុំបំរើគេក៏ជាប់ទាំងអ្នកដែលមានសេរីភាពគាត់ក្មេងក៏ដោយចាស់ក៏ដោយគឺជាប់ទាំងអស់មានន័យថាត្រូវតែចេញ zakat fitrah កាលណាគាត់គ្រប់លក្ខខណ្ឌដែលច្បាប់បានកំណត់នេះគឺពាក់ព័ន្ធនឹងហុកុមមានន័យថាយើងមានដលិលបង្ហាញច្បាស់លាស់អំពីថា zakat fitrah នេះពិតជាកាតព្វកិច្ចទៅលើអ្នកមូស្លីមគ្រប់រូបមានរឿងយ៉ាងណាគឺបង្ហាញថាគឺពិតប្រាកដមែនអ៊ូឡាម៉ាក៏បានលើកឡើងនៅក្នុងឯកសារនេះបង្ហាញផងដែរថាប្រសិនបើក្មេងឬក៏ប្រសិនបើស្ត្រីម្នាក់កាត់ពោះទារករបស់គាត់នៅក្នុងខែរ៉ាម៉ាដនក្នុងខែរ៉ាម៉ាដននេះគឺសម្រាប់ទារកដែលនៅក្នុងពោះសួរថាវាយិបឪពុកម្ដាយចេញ zakat fitrah ឲ្យដែរឬក៏អត់គឺអត់វាយិបទេប៉ុន្តែជាការប្រសើរអ៊ូឡាម៉ាបានលើកឡើងថាជាការប្រសើរគឺគប្បីឪពុកម្ដាយចេញ zakat fitrah ឲ្យទារកកូនចៅរបស់គាត់នៅក្នុងផ្ទៃនៅឡើយអត់ទាន់សម្រាលទេចឹងមិនមែនជាកាតព្វកិច្ចទេប៉ុន្តែជាការប្រសើរនេះជាការលើកឡើងរបស់សាសនាពុទ្ធឥស្លាមដោយសារមានសាហវត្តរបស់លោករបស់នប៊ីយើងមូហាម៉ាត់សាឡាំគឺគាត់ធ្លាប់បានចេញ zakat fitrah នេះឲ្យទៅទារកនៅក្នុងផ្ទៃមានកូនរបស់គាត់មិនទាន់សម្រាលនៅក្នុងផ្ទៃម្ដាយរបស់គេ
ซะกาตฟิตรห์นี่คือวิจําบัจប្រសិនបើក្នុងករណីបុគ្គលនោះគាត់មានលទ្ធភាពមានន័យថាកំណត់នៃការថាតើបុគ្គលប្រភេទណាដែលចាំបាច់ត្រូវចេញ zakat ឬក៏អ្នកអត់មានអីសោះក៏ត្រូវចេញ zakat ហ្វីត្រាដែរជាងឧលាម៉ាបានលើកឡើងថាប្រសិនបើគាត់មានចំណីអាហារឬក៏អ្វីៗសម្រាប់គ្រប់គ្រងជីវភាពរបស់គាត់នេះលើសពីថ្ងៃរយ៉ានិងយប់រយ៉ាអានឹងមានន័យថាគាត់ជាប់ហើយតែបើអ្នកដែលមានកម្រិតក្រោមនេះមិនមានអីសោះសូម្បីតែថ្ងៃរយ៉ាក៏គ្មានអីសម្រាប់គុតគងជីវភាពក្រុមគ្រួសាររបស់គាត់គាត់ខ្វះខាតដល់កម្រិតនេះអានឹងគឺមិនចាំបាច់ទេនេះគឺជាការកំណត់របស់ច្បាប់ដែលអ៊ុលាម៉ាបានលើកឡើងបើថាយើងសង្កេតឃើញថាអល់ហាំឌូលីលឡាហ៍នៅពេលបច្ចុប្បន្ននេះសមាសភាពដែលមិនជាប់គ្រប់លក្ខខណ្ឌដែលមិនត្រូវជាប់ zakat fitra នេះគឺកម្រនឹងជួបណាស់កម្រនឹងមានណាស់ដោយសារនិមិត្តរបស់អល់ឡោះដែលអល់ឡោះបានប្រសិទ្ធិឲ្យហើយនឹងការចែករំលែកពីអ្នកដែលខ្វះខាតអលអ្នកដែលធូរធារទៅលើអ្នកដែលខ្វះខាតហើយធ្វើឲ្យគាត់មានលទ្ធភាពសម្រាប់ការចេញសកាត់វិត្រាស់ផងដែរសមាសភាពខ្លះក៏គាត់ខ្វះខាតមែនក៏ប៉ុន្តែដោយសារមានការផ្ដល់រីសគីឲ្យតាមរយៈការហូតសកាត់វិត្រាស់ពីអ្នកដែលតែឲ្យទៅគាត់ដល់គាត់មានលទ្ធភាពលើសពីតម្រូវការរបស់គាត់សម្រាប់ថ្ងៃរយ៉ានិងយប់រយ៉ាមានន័យថាគាត់ក៏ជាប់កាតព្វកិច្ចនឹងដែរចឹងពេលខ្លះអ្នកខ្លះអត់ទាន់មានប៉ុន្តែពេលដែលគេផ្ដល់រីសគីឲ្យគឺកាតព្វកិច្ចរបស់គាត់បានមកដល់នៅក្នុងការហ្សាកាត់ហ្វីត្រាស់នេះក៏ឧលាម៉ាបានដាក់លក្ខខណ្ឌ2ជាការចាំបាច់ទី1គឺអ្នកនោះជាអ្នកអ៊ីស្លាមយើងដឹងហើយថាលក្ខខណ្ឌអ៊ីស្លាមគឺលក្ខខណ្ឌចាំបាច់សម្រាប់ការធ្វើអ៊ីបាដាចំពោះអល់ឡោះហ៊ូស៊ុបហានតាឡាហើយហ្សាកាត់ហ្វីត្រាស់នេះវាជាអ៊ីបាដាដែលនប៊ីយើងបានប្រើលក្ខខណ្ឌទី2ក្នុងចំណោមលក្ខខណ្ឌដែលត្រូវជាប់ហ្សាកាត់ហ្វីត្រាស់នោះគឺដូចនិយាយមិញថាតើតើគាត់មានលទ្ធភាពមានន័យថាចំណីអាហារក្តីអ្វីដែលគាត់ផ្គងផ្គងជីវភាពរបស់គាត់វាលើសពីតម្រូវការសម្រាប់ក្រុមគ្រួសាររបស់គាត់សម្រាប់តម្រូវការកូនចៅរបស់គាត់នៅក្នុងយប់ថ្ងៃរយ៉ាឬក៏សម្រាប់ថ្ងៃរយ៉ាមានន័យថាបុគ្គលណាគាត់មានលុយមានកាក់ចំណីអាហារសម្រាប់ផ្គងផ្គងសម្រាប់យប់រយ៉ាផងគ្រួសាររបស់គាត់ហើយលើសរហូតដល់ថ្ងៃរយ៉ាទៀតសល់ពីហ្នឹងអានឹងបានគេហៅថាលទ្ធភាពដែរឬក៏បុគ្គលដែលមានលទ្ធភាពត្រូវតែជាប់សកាត់ពីត្រាស់ដោយឡែកហេតុផលនៃការដាក់កតបកិច្ចសកាត់វិត្រាស់នេះពីព្រោះអ្វីៗទាំងអស់ដែលអល់ឡោះដាក់មកតែងតែមានហេតុផលរបស់វាពេលខ្លះក្នុងនាមយើងជាខ្ញុំរបស់អល់ឡោះពេលខ្លះយើងរមូលហេតុនឹងអត់ឃើញទេវាតល់តែឧលាម៉ាបណ្ដាអ្នកចេះឬក៏មានផាស់តាំងបង្ហាញដែលលើកឡើងបញ្ជាក់មកដោយឧលាម៉ាអំពីមូលហេតុរបស់វាបានយើងអាចនិយាយបានថាតើមូលហេតុអីដែលអល់ឡោះជាម្ចាស់ដាក់ហុកគមនីមួយៗឬក៏ក្រឹតច្បាប់នីមួយៗហើយយើងត្រូវយល់ជារួមថាអ្វីដែលអល់ឡោះបានដាក់មកគឺដើម្បីបំរើផលប្រយោជន៍ដល់បំរើរបស់ទ្រង់នឹងឯងព្រោះអល់ឡោះមិនចង់បានអីទេយើងដឹងហើយថាអល់ឡោះមិនចង់បានអ្វីទាំងអស់អញ្ចឹងហេតុផលនៃការដាក់ហ្សាកាត់ហ្វីត្រាស់មកនេះវាជាហេតុផលសម្រាប់បុគ្គលនឹងទេមិនមែនសម្រាប់អល់ឡោះជាម្ចាស់ដែលទទួលបានផលប្រយោជន៍ពីការដាក់ឬកាតព្វកិច្ចមកលើបំរើរបស់ទ្រង់ទេព្រោះទ្រង់មិនត្រូវការអ្វីៗទាំងអស់នៅលើលោកីយ៍នេះព្រោះទ្រង់ជាអ្នកបង្កើតជាអ្នកដែលមានអ្វីៗគ្រប់យ៉ាងចេះនៅក្នុងហេតុផលនេះអូឡាម៉ាបានលើកឡើងថាទី1គឺដើម្បីជំរះសម្អាតអ្នកបួសអំពីការងារខ្លះដែលវាកើតឡើងនៅក្នុងរាខែរ៉ាម៉ាដនសម្រាប់គាត់ដូចជាខ្លះគាត់ប្រើពាក្យសម្ដីឆ្កំឆ្កងពាក្យសម្ដីលេបខាយផ្សេងៗដែលនាំឲ្យផលបុណ្យនៃការបួសរបស់គាត់ហ្នឹងគឺត្រូវបានកាត់បន្ថយអញ្ចឹងការហ្សាកាត់ហ្វីត្រាស់នេះដើម្បីបំពេញបន្ថែមតើអ្វីដែលជាការខ្វះខាតជ
ជួនកាលវាកើតឡើងពីហើយថាមិននឹកស្មានដល់របស់អ្នកបុះធម្មតាសិទ្ធិរបស់មនុស្សតែងតែមានកំហុសហើយអញ្ចឹងការដាក់ zakat fitrah មកនេះក៏ដើម្បីបំពេញនៅអ្វីដែលជាកំហុសខុសឆ្គងតិចតួចដែលច្បាប់មនុស្សគ្រូឲ្យហើយតាមរយៈ zakat fitrah នេះគឺគ្របដណ្ដប់ឬក៏បំពេញទៅវិញនៅចន្លោះខ្វះខាតនៃការបុះរបស់អ្នកបុះនឹងឯងនេះជាចំណុចទី1របស់ហេតុផលដែលអល់ឡោះជាម្ចាស់បានដាក់កតាបកិច្ច zakat fitrah នេះមកទី2គឺដើម្បីឲ្យអ្នកដែលខ្វះខាតអ្នកក្រីក្រអ្នកក្រខ្សត់មែនទេនោះគឺកុំឲ្យគាត់ដើរសុំរីស្គីឬក៏គាត់លើកដៃដើម្បីសុំគេបានលុយបានកាក់មកដើម្បីគាត់ទិញម្ហូបអាហារសម្រាប់ចូលរួមក្នុងកាយនៅថ្ងៃសបាយរីករាយគឺថ្ងៃរយ៉ាអញ្ចឹងដើម្បីបំបត្តិចំណុចទាំងអស់នេះហើយនឹងធ្វើឲ្យគាត់មានការសបាយរីករាយដែលគាត់មានលំនឹងក្នុងចិត្តថាគាត់មានចំណីអាហារហូបសបាយរីករាយជាមួយគេដែរនៅថ្ងៃរយ៉ានេះគឺតាមរយៈ zakat fitrah នេះឯងអញ្ចឹង zakat នេះយើងដឹងហើយទាំង zakat វាយិបទាំង zakat fitrah នេះគឺយើងត្រូវផ្ដល់ឲ្យអ្នកដែលគាត់មានសមត្ថភាពទទួលលទ្ធភាពសមត្ថភាពរបស់គាត់ដែលមានសិទ្ធិទទួលគឺត្រូវតែផ្ដល់ឲ្យសូម្បីតែគាត់សុំក្តីមិនសុំក្តីមានន័យថាមិនចាំបាច់ថាគាត់ដើរសុំបានយើងឲ្យអត់ទេព្រោះភារកិច្ចរបស់អ្នកដែលត្រូវបំពេញកាតព្វកិច្ចគឺត្រូវតែបំពេញឲ្យចំសមត្ថភាពដែលអល់ឡោះជាម្ចាស់បានកំណត់មកចេះសមាសភាពនោះទោះបីគាត់មកសុំថាលិនត្រូវការ zakat fitrah ឬក៏អ្នកនឹងអត់សុំក៏ដោយក៏វាយិបលើយើងដែលជាអ្នកដែលជាប់ zakat fitrah នេះឬក៏ zakat ផ្សេងៗត្រូវតែយកប្រោះឲ្យគាត់ទៅដល់កន្លែងមកគាត់ឬក៏តាមច្រកណាមួយដើម្បីឲ្យបានទៅដល់គាត់បានដល់គាត់ Rasulullah SAW បានបញ្ជាក់តាម hadith ដែលនាំមកដោយ Ibn Abbas គាត់បាននិយាយថា Farada Rasulullah sallallahu alaihi wasallam zakat al-fitri طهرة للصائم من اللغو والرفث وطعمة للمساكين ចឹងហើយនេះក៏មានបញ្ជាក់នៅក្នុងហាឌីសដែលត្រឹមត្រូវគឺខ្ញុំមាននៅក្នុងគីតាបអាប៊ូដាវូដអ៊ីប្នូម៉ាយ៉ាហើយនិងហាគីមហើយនិងអ៊ីម៉ាំណូវ៉ាវីក៏បានបញ្ជាក់ថាហាឌីសនេះជាហាឌីសសោះហេក៏ដូចគ្នាដែរឈីអាល់បានីរ៉ហីមហូឡាមានន័យថាម៉េចមានន័យថារ៉ាស៊ូលឡោះបានដាក់កាតព្វកិច្ចក្នុងការ zakat fitrah នេះគឺដើម្បីជាការជំរះសម្អាតដល់អ្នកបុះអំពីពាក្យសម្ដីដែលកើតឡើងឬក៏ពាក្យលេបខាយទាំងឡាយណាដែលកើតឡើងក្នុងពេលដែលគាត់កំពុងទៅបុះអញ្ចឹងកាលណាប្រើពាក្យទាំងអស់នោះវាថយនៅផលនៃការបុះអញ្ចឹងការ zakat fitrah គឺដើម្បីជំរះសម្អាតបញ្ហាហ្នឹងវតុមតុលលិលម៉ាសាគីនដូចគ្នាដែរគឺដើម្បីជាការគត់គង់ចំណីអាហារដល់អ្នកដែរដែលក្រខ្សត់អ្នកដែលខ្វះខាតណាខ្វះខាតនេះជាហេតុផលទី2ហេតុផលទី3គឺបុគ្គលដែលចេញ zakat fitrah នេះគឺជាបុគ្គលដែលសម្ដែងចេញនូវការអរគុណទៅលើនិមិត្តទៅលើពរជ័យផ្សេងៗដែល Allah Subhanahu wa ta'ala បានផ្ដល់ឲ្យគាត់អញ្ចឹងតាមរយៈនេះតាមរយៈការ zakat fitrah ហ៊ានចំណាយzakat fitrah ហើយចំណាយលុយកាក់ដែលខ្លួនមានដើម្បីហូត zakat fitrah នេះគឺមានន័យថាបុគ្គលនោះជាបុគ្គលដែលហ៊ានដែលចេះសម្ដែងការអរគុណទៅលើនិមិត្តទៅលើពរជ័យផ្សេងៗដែល Allah បានផ្ដល់ឲ្យគេនេះគឺជាហេតុផលដែលឧលាម៉ាបានលើកឡើងថាហេតុផលទាំង3នេះបានជាកតបកិច្ចត្រូវតែជាប់ zakat fitrah ហើយគ្មានហេតុផលណាមួយក្រៅពីអ្វីដែលបានលើកឡើងព្រោះវាមានផុសតាំងបង្ហាញហើយទាំងអស់នេះគឺដើម្បីវិលតរណណាគឺវិលតរណអ្នកបុះវិលតរណអ្នកដែលលះបង់ zakat fitrah នេះដើម្បីជំរះសម្អាតលុយកាក់របស់គាត់
ដើម្បីជំរះសម្អាតការខុសឆ្គងរបស់គាត់ដែលគាត់បានកាក់ដែលគាត់បានប្រព្រឹត្តពេលខ្លះដោយចេតនាពេលខ្លះដោយអចេតនាហើយវាជាទោសតូចតាចដែលអល់ឡោះបានលុបបំបាត់វាឬក៏អាចលុបបំបាត់វាតាមរយៈសកម្មវិត្រនេះចឹងហេតុផលទាំងអស់នេះគឺទាមទារឲ្យអ្នកដែលបួសអ្នកដែលមានលុយកាក់សម្រាប់សកម្មនេះគឺមិនត្រូវរំលងទេព្រោះយើងមិនដឹងថាយើងបានខុសអ្វីខ្លះក្នុងពេលដែលយើងកំពុងតែប្រកាន់នៅអ៊ីបាដាត1គឺការបួសឬក៏យើងកំពុងតែធ្វើអ៊ីបាដាតផ្សេងផ្សេងហើយវាកាត់ឡើងនឹងកំហុសតាមរយៈលុយកាក់ដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យយើងហើយសូមសល់នបីជីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសាហ្បីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុំរ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ